សម្ដេចតេជោសែននាយករដ្ឋមន្ត្រីបានអនុញ្ញាតឲ្យបេសកជនពិសេសរបស់នាយករដ្ឋមន្ត្រីវៀតណាមចូលជួបសម្ដែងការគួរសមជំនួបនេះធ្វើឡើងនៅថ្ងៃទី 25 ខែមិថុនាឆ្នាំ 2014នៅវិមានសន្តិភាពរវាងសម្ដេចតេជោសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯកឧត្តមផាំងហ្វុងស៊ីងផាំវងស៊ីងចាសសំទោសផាំសងវិញអនុរដ្ឋមន្ត្រីការបរទេសនិងជាបេសកជនពិសេសរបស់នាយករដ្ឋមន្ត្រីវៀតណាម ក្នុងជំនួបសម្ដែងការគូសំលោកបេសកជនពិសេសរបស់នាយករដ្ឋមន្ត្រីវៀតណាមបានរៀបការជូនសម្ដេចនាយករដ្ឋមន្ត្រីអំពីសភាពការបច្ចុប្បន្ននៅសមុទ្រចិនខាងត្បូងផងដែររដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីឯកឧត្តមកៅកំហួនបានប្រាប់អ្នកយកព័ត៌មានក្រោយជំនួបនោះថាក្នុងជំនួបនោះសម្ដេចនាយករដ្ឋមន្ត្រីបានគូបញ្ជាក់អំពីគោលជំហររបស់កម្ពុជាក៏ដូចជាគោលជំហររបស់អាស៊ានទូទៅ គឺទី1បញ្ជាក់អំពីសារៈសំខាន់នៃយន្តការអាស៊ានចិនដោយអាស៊ានចិនមានដៃគូយុទ្ធសាស្ត្រទូលំទូលាយទី2បញ្ជាក់អំពីការបន្តយន្តការ DOC ហើយកំពុងតែចរចាបច្ចុប្បន្នទៅរកស៊ីអូស៊ីនេះទី3ចំណុចសំខាន់គឺបន្តការចរចាដោយសន្តិវិធីដែលតែងតែគូបញ្ជាក់នៅក្នុងច្បាប់អន្តរជាតិដែលធ្លាប់បានថ្លែងកន្លងមកថាការដោះស្រាយបញ្ហាផ្សេងៗ នៅក្នុងបញ្ហាសមុទ្រចិនខាងត្បូងនេះដោយសន្តិវិធីដែលនេះគឺជាគោលជំហរដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីបានគូបញ្ជាក់នៅក្នុងជំនួបជាមួយបេសកជនពិសេសរបស់នាយករដ្ឋមន្ត្រីវៀតណាម